បាទជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទនៅក្នុង YouTube នៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនចេញคลิปវីដេអូដើម្បីបាទចែកចាយនៅតម្រុយឆ្នោតហើយនឹងប្រាប់ពីលទ្ធផលឆ្នោតចេញកាលពីម្សិលមិញសម្រាប់ថ្ងៃទី8បាទអញ្ចឹងទេបាទបងប្អូនអាចតាមដានជាមួយបងប្អូនបាទអាចជា7-8នាទីទៅណាបងប្អូនណាព្រោះថាគឺបងប្អូនបញ្ជាក់នៅលទ្ធផលឆ្នោតនិងតម្រុយបងប្អូនណាតម្រុយឆ្នោតបងប្អូនទៅដល់បងប្អូនបានដឹងបាទអញ្ចឹងទេមុននឹងមើលតម្រុយដែលបងប្អូនធ្វើនិងលទ្ធផលបាទសូមជួយឲ្យបងប្អូនចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយរូបកណ្ដឹងណាបងប្អូនណាកុំភ្លេចរូបកណ្ដឹងបាទហើយបើសិនជាគ្រប់គ្រងបងប្អូនអាចចុច like បងម្នាក់មួយផងដែរហើយជួយ share វីដេអូនេះឲ្យបានគេបានឃើញបានអីទាំងអស់គ្នាផងណាបងប្អូនព្រោះថានេះគឺការធ្វើតម្រុយនេះគឺបងប្អូនចែកចាយដល់បងប្អូនលេងប្រចាំថ្ងៃទេណាបងប្អូនបាទបាទអញ្ចឹងទេយើងទៅមើលលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនណាបាទបាទបងប្អូនសម្រាប់កាលពីម្សិលមិញបាទលេខ2ខ្ទង់ណាបងប្អូនប៉ោះ A គឺមានបាទ08បាទចេញ08ណាប៉ោះ B ប៉ោះលេខ3ខ្ទង់បាទជាស្រ័យណាលេខ3ខ្ទង់គឺមាន632បាទសម្រាប់ប៉ោះ A បាទហើយសម្រាប់លេខប៉ោះក្រោម B C D ណាបងប្អូនណាប៉ោះ B គឺមាន24ប៉ោះ C គឺ64ប៉ោះ D គឺ24បាទអញ្ចឹងគេ20ចេញ2ដងណាបងប្អូនណា24នេះបាទចេញ2បាទចេញ2ប៉ោះបាទហើយសម្រាប់លេខ3ខ្ទង់គឺមានប៉ោះ B គឺ247បាទហើយប៉ោះ C គឺ764ប៉ោះ D គឺ476ណាបងប្អូនណាបាទនេះគឺជាលទ្ធផលកាលពីម៉ោង 4:30 នាទីបាទពេលថ្ងៃណាបងប្អូនពេលថ្ងៃលទ្ធផលកាលពីម្សិលមិញពេលថ្ងៃម៉ោង 4:30 នាទីបាទហើយសម្រាប់ពេលល្ងាចណាបងប្អូនអាចទៅមើលជាមួយបងប្អូនបន្តទៀតបាទបាទបងប្អូនសម្រាប់ពេលល្ងាចប៉ោះ A ណាបងប្អូនបាទគឺលេខ2ខ្ទង់គឺមាន04 03ជាស្រ័យ03 73 33និង53ណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន461 055និង185បាទនេះសម្រាប់លេខ3ខ្ទង់បាទប៉ោះ A បាទហើយសម្រាប់លេខ2ខ្ទង់ប៉ោះ BCD ក្រោមណាបងប្អូនគឺមាន55ប៉ោះ B 60គាត់គឺប៉ោះ C ប៉ោះ D គឺ50គាត់បាទហើយសម្រាប់លេខ3ខ្ទង់ប៉ោះ B គឺ550បាទ550គាត់បាទហើយសម្រាប់ប៉ោះ D ប៉ោះ C គឺ060គាត់ណាបងប្អូនហើយប៉ោះ D គឺ506បាទសម្រាប់ប៉ោះ D ណាបងប្អូនបាទចឹងទេនេះជាលទ្ធផលកាលពីម៉ោង 6:30 នាទីបាទបងប្អូនណាដែលគាត់អត់តាន់បានដឹងពីលទ្ធផលបាទគាត់អាចតាមដាននៅវីដេអូបងប្អូននេះបានណាបាទបងប្អូនអាចមើលវីដេអូបងប្អូនទៅគឺបងប្អូននេះបញ្ជាក់នៅលទ្ធផលកាលពីម្សិលមិញបាទអញ្ចឹងទេបងប្អូនអាចទៅមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចណាបងប្អូនតើវាមានចូលលេខអីខ្លះព្រោះថាម្សិលមិញគឺបានចូលច្រើនណាបងប្អូនបាទយើងទៅតាមដានទាំងអស់គ្នាបាទបាទបងប្អូនសម្រាប់ថ្ងៃទី8ដែលបងប្អូនឲ្យតម្រុយកាលពីម្សិលមិញគឺមានចូលលេខពិសេសណាបងប្អូនណាចូលទាំងលេខពិសេសចូលទាំងលេខអូខ្ទង់បាទអញ្ចឹងទេកាលពីម្សិលមិញប៉ោះ A គឺវាចេញ08បាទពេលថ្ងៃម៉ោង 4:30 នាទីអញ្ចឹងវាចូល08លេខត្រង់បងប្អូនណាគឺលេខត្រង់បាទលេខត្រង់តែម្ដងគឺប៉ោះ A បាទហើយលេខអូខ្ទង់ក៏ចូលដែរណាបងប្អូនណាអូ0ណាបាទអូ0ចូលអញ្ចឹងវាចូលលេខត្រង់ផងលេខអូខ្ទង់ផងបាទនេះសម្រាប់ពេលថ្ងៃម៉ោង 4បាទហើយសម្រាប់ពេលរសៀលណាបងប្អូនម៉ោង 6:30 នាទីគឺវាចូល53ណាបងប្អូនណាប៉ោះ A បាទចូល53បាទសម្រាប់សមាជិកក៏ចូលlênណាបងប្អូនណាបាទ53បាទហើយលេខអូខ្ទង់ក៏ចូលដែរបងប្អូនណាខ្ទង់5នេះបងប្អូនឲ្យអូ5ក៏ចូលដែរណាគាត់យកទៅលេងគឺចូលដូចគ្នាណាបងប្អូនបាទចូលបាទអញ្ចឹងទេម្សិលមិញគឺបានចូលទាំងថ្ងៃចូលទាំងយប់ណាបងប្អូនណា
បាទចូលទាំងថ្ងៃចូលទាំងយប់បាទចូលទាំងថ្ងៃទាំងយប់តែម្ដងណាបងប្អូនណាបាទហើយលេខពិសេសទៀតណាបងប្អូនចូលលេខពិសេសទៀតបាទហើយលេខ3ខ្ទង់បងប្អូនអាចយកទៅផ្ទៀងផ្ទាត់ខ្លួនឯងបានណាបងប្អូនព្រោះថាគឺបងប្អូនអាចបានប្រាប់ទេព្រោះលេខ3ខ្ទង់ណាបងប្អូនបាទអញ្ចឹងទេណាបងប្អូនណាដែលគាត់ចង់ដឹងពីតាក់ទងនៅខាងការធ្វើតម្រុយរបស់បងប្អូនអាចតាក់ទងមកតាមរយៈលេខនេះណាបងប្អូនណាបាទរយៈលេខ2ខ្សែនេះបងប្អូនអាចតាក់ទងមកបានបាទហើយបងប្អូនអាចទៅមើលតម្រុយដែលបងប្អូនធ្វើថ្ងៃទី9ណាបងប្អូនយើងទៅមើលទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី9ខែ3ណាបងប្អូនគឺមានលេខល្អ6គ្រាប់ចែកជូនទៅដល់បងប្អូនយកទៅលេខបន្តទៀតណាបងប្អូនបាទអញ្ចឹងទេលេខ2ខ្ទង់ហ្នឹងគឺមាន56 23 12 47 92 83ណាបងប្អូនបាទហើយលេខនេះគឺបងប្អូនចម្រាញ់លេខល្អចែកជូនទៅដល់បងប្អូនយកទៅលេងបាទហើយសម្រាប់លេខពិសេសគឺមានបាទ56បាទ83និង92ណាបងប្អូនណា92បាទអញ្ចឹងទេលេខពិសេសនេះគឺបងប្អូនចម្រាញ់លេខដែលភាគរយខ្ពស់ជាងលេខដែលបងប្អូនឲ្យ6គ្រាប់បាទគឺអញ្ចឹងទេលេខហ្នឹងគឺបងប្អូនឲ្យភាគរយខ្ពស់ហើយសម្រាប់លេខភាគរយខ្ពស់ថ្ងៃហ្នឹងគឺខ្ទង់5ណាបងប្អូនណាបាទបងប្អូនអាចយកទៅលេខបានអូខ្ទង់5ណាបងប្អូនអូ5និងអូ8បាទហើយបើសិនបងប្អូនណាដែលគាត់ចង់ដឹងពីការធ្វើតម្រុយរបស់បងប្អូនណាបងប្អូនអាចតាក់ទងទៅតាមរយៈដែលបងប្អូនប្រាប់នេះណាលេខទូរស័ព្ទនេះណាបងប្អូនណាលេខទូរស័ព្ទ2ខ្សែនេះព្រោះថាបងប្អូនចាំណាហើយអធិស្ឋានផងនៅថាបងប្អូនណាដែលគាត់តាក់ទងតាមពេលល្ងាចអីហ្នឹងគឺបងប្អូនបានលើកដោយសាររវល់ណាបងប្អូនអញ្ចឹងទេអធិស្ឋានបាទបើសិនណាចង់បានតាក់ទងគឺពេលថ្ងៃប្រហែលជាម៉ោង9 10អីហ្នឹងបងប្អូនអាចតាក់ទងបាន8 9 10ហ្នឹងអាចតាក់ទងមកបានណាបងប្អូនណារហូតដល់ម៉ោង2ណាបងប្អូនរហូតដល់ម៉ោង2គឺបងប្អូនអាចទទួលបានតែបើល្ងាចគឺបងប្អូនអាចបានទទួលដោយសាររវល់ណាបងប្អូនអញ្ចឹងទេអធិស្ឋានបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2គ្រាប់ណាបងប្អូនគឺមាន5 9 8និង9 28បាទអញ្ចឹងទេបងប្អូនអាចយកទៅគុណលេខបានណាលេខ3ខ្ទង់បាទបូកប៉ោះបាទហើយលេងបានតម្រុយបងប្អូនគឺលេងបានទាំងថ្ងៃទាំងយប់ណាបងប្អូនណាបាទគឺបងប្អូនបញ្ជាក់ឲ្យបងប្អូនតាំងពីដើមមកគឺបានលេងបានទាំងថ្ងៃទាំងយប់បើថ្ងៃចេញហើយអាចយកមិនបើថ្ងៃចេញគឺយើងយកលេខផ្សេងទៅលេងយកក៏បានដែរណាបងប្អូននេះតាមចិត្តបងប្អូនបាទចឹងទេការធ្វើតម្រុយរបស់បងប្អូនគឺមានតែប៉ុណ្្នឹងឯងបាទចឹងទេបងប្អូនបាទជូនពរថ្ងៃនេះហេងបន្តទៀតបាទចឹងទេបងប្អូនសូមជម្រាបលាណា